បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចក៏ Facebook ទាំងអស់បាទថ្ងៃនេះគឺដល់វគ្គទៀតហើយបងប្អូនណាណែក្បាលគោកែស្បឺតហើយនឹងទឹកប្រហុកបាទបាទគឺទីនេះគឺឥឡូវគឺខ្ញុំកំពុងសិតទៅក្នុងចំការស្វាយចន្ទីបាទក្នុងចំការស្វាយចន្ទី គឺបន្ទាប់ពីមកចូលរួមនៅក្នុងកម្មវិធីប្អូនដែលគាត់បានសែនព្រេនដើម្បីរំលឹកនឹកគុណទៅដល់អាថាអរុក្ខរៈទេវតាឬក៏ថាបុព្វការីជនទាំងអស់ដែលគាត់បានមើលថែរក្សាឲ្យចន្ទីរបស់គាត់បានទទួលផលល្អហើយបានទិន្នផលមកគឺជាទីគាប់ចិត្តបាទដូច្នេះហើយគាត់គឺអត់ភ្លេចទេណាបន្ទាប់ពីកាត់បាត់ប្រមូលផលហើយបងប្អូនណានេះ ទីមួយក្បាលគោនេះមានកែនស្បឺតហើយនឹងទឹកកាបាយសឡអីបន្លែលក់អីអូពិតជាងាញ់ណាស់នេះនេះគឺវាមិនមែនជារឿងអាចថាថ្មីថ្មីទេគឺតាំងពីដើមក្នុងក្នុងស្រុកខ្ញុំនៅពេលណាដែល បងចាំមើលកាលទៅ នៅពេលណាដែលគាត់ប្រមូលផលហើយគាត់ទទួលផលបានល្អលទ្ធផលល្អបងប្អូនហើយ គឺគាត់អត់ផ្លេចទេ គឺគាត់តែងតែទិញនេះទិញនោះមិនថាធ្វើស្រែចម្ការដាំដំណាំផ្សេងផ្សេងឬក៏ទៅធ្វើអីផ្សេងផ្សេងទេឲ្យតែគាត់ទទួលបានលទ្ធផលល្អជាទីគាប់ចិត្តរបស់គាត់គាត់រមិញតែរំលឹកណារំលឹកដឹងគុណ គឺកំប៉ុង តាមទំនៀមទម្លាប់ខ្មែរយើងគេថាអរុក្ខរៈទេវតាឬគេថាអ្នកតាយើងថានិយាយត្រឹមថាអ្នកតា គាត់តែងតែអាស្រ័យនៅក្នុងព្រៃនៅក្នុងតាមដើមឈើធំធំឬក៏នៅកន្លែងណាមួយតាមថាទៅគាត់ទីណាដែលមានព្រៃគឺទីនោះតែងតែមានអ្នកថែរក្សាបាទតែមានអ្នកថែរក្សាដូច្នេះហើយហើយគាត់គិតថាបានអ្នកតាឬក៏អរុក្ខរៈទេវតាហ្នឹងឯងជាអ្នកថែរក្សា ដំណាំកសិផលរបស់គាត់មិនឲ្យមានចោលលួចចោលប្លន់អឺចោលលួចឬក៏ចោលមករើសរបស់របររបស់គាត់យករបស់គាត់ណាដូច្នេះហើយដើម្បីដឹងគុណគាត់តែងតែធ្វើបែបនេះ ត្រូវចិត្តមហូបអាហារ នេះគឺជាទំនៀមទម្លាប់ស្រុកខ្ញុំប៉ុន្តែស្រុកបងប្អូនអត់ដឹងទេប៉ុន្តែស្រុកខ្ញុំគឺគេតែងតែធ្វើអញ្ចឹងជារៀងរាល់ឆ្នាំបន្ទាប់ពីប្រមូលផលហើយ បើថាធ្វើស្រែបន្ទាប់ពីការធ្វើស្រែហើយគាត់មានជាអំបុកជំគេកឬក៏បរិយមលូស្លាគាត់យកទៅសែននៅតាមខ្ទមឬក៏កន្លែងណាមួយនៅក្នុងស្រែរបស់គាត់បាទនៅក្នុងស្រែរបស់គាត់អាបាទពីព្រោះថាជារឿងមិនមែនជារឿងថ្មីទេ នៅក្នុងស្រុកខ្មែរយើងគឺតាមតំបន់ជំនឿគឺវាតែងតែកើតមាននៅតាមតំបន់នីមួយៗ សូមឲ្យយាយតា បាទ មកជួបជុំនឹងកូនចៅនឹង ជាសកម្មភាព ចាប់កយ៉ាភាសារបស់ដែលកូនចៅយកមកកយគ្រឿលនេះ ជាអ្នកចាស់ សូមជួយយាយតាមកណាថ្ងៃនេះថ្ងៃជាពលាបានថ្ងៃជាពលាល្អថ្ងៃជាពលាគៀបដល់ប្រសើរថៃផាសូមអញ្ជើញយាយតាទីទីឆ្ងាយណានៅក្រៃណាទីណាក៏ដោយសូមអញ្ជើញយាយតាមកឲ្យជួបជុំមកលាងដៃលាងជើងចាប់កយ៉ាភាសាអណាយាយតាអើយណាក្នុងពីជរៀមទៀមទលេណានេះចូលដល់មកណាមកទាំងអស់វាកលងដងអូវាកលងដងព្រៃណានេះក៏ដោយណាមកទាំងអស់ហើយវាកូនខៀងនេះមិនឈ្មោះតាណាតានេះទេណាគាត់ នេះ ណាហើយតែខ្ញុំកូនខៀងដែរឯងតាំងពីតំបន់ណាតាំងពីយូរណាយូរលងមកហើយតាកូនខៀងប៉ុន្តែមិនគេតាខុសមិនទេខ្ញុំហៅថាតាកូនខៀងកម្រងហ្នឹង ថែរក្សាដីយើង ហ្នឹង យើងមិនស្គាល់ទេណានិយាយតាសូមមកជួបជុំគ្នាណៃ យ៉ាទេក៏ក៏ដូនតាមកកងក្តីគាត់បានចែកឋានលីកាន់ទៅកាន់លោកខាងមុខនោះគាត់គុំមកទាំងអស់ដូចជាតមេតយ៉នតាណាតានីនោះតែគាត់ធ្វើបាននេះនោះក៏សូនចៅបានលឹកទឹកដល់ហើយក៏សុំមកថែប្រសយនៅរបស់របរដល់កូនចៅយកមកកយគ្រឿលនេះ អូយកូនចៅណាខែមុនសិនអូមិនខែមុនសិនខែមុនសិនដើខែហ្វាយ នេះ ហើយពុកពុកសំណាំតែបានបានពុកផលហើយកូនចៅក៏នឹកឃើញដល់គុណ រំលឹក ការីគុណដែលបានដែលទំលឹះដែលកើតលីខណ្ឌទៅកាន់មុខនោះហើយនឹកឃើញដល់ទៅគាត់បើយើងតែធ្វើអុយនឹងនឹកគាត់ដល់គាត់ដែរណាមិនថាមិននឹកណាយើងដាំដុះអានតំណាំមកនឹកឃើញដល់អូតាយើងឲ្យជួយកូនចៅឲ្យទៅបាប់ខែបានផ្កាមកដល់នេះ ក៏ គឺ រំលឹកគុណគាត់លោ បាននឹកដែរមិនមានថាបនដែរបាននឹកដែរដល់ពេលនេះយើងក៏បានហើយក៏យើងនឹកដល់ទៅគាត់វិញដែរ នៃ យើង ណ៎ ផលដំណាំយើងបាន បានផលបានអុយក្រែក្រិនសំណំឈ្មោះដែរដែរ ក៏មកអានេះគេប្រាប់ហាវគិតមកជួប កណ្ដាលកិនមកជួបជុំមក មកជួបជុំ មកលៀងដៃលៀងជើងនឹងចាប់កាយ៉ាផ្សារហើយគឺនិយាយតាណាមកដល់មុនគោចេះជួបបរិយហូបផ្សារលូស្លាកហូបហែហែតតគ្នាទៅវាមិនតាចាស់តានេះគិតដើមមកមិនទាន់ដល់ណាអើគេថាចង់ធាក់ដៃកណ្ដាលធាក់ដៃណា មក មកក្រែលដែរយ៉ាង យើងប្រាប់ទៅមកនោះមកកម្ម មក វិធី ព្រោះនួយមកព្រោះហើយ មកហើយមកហើយ អូណែដូចរងក្រែគ្រឿនធំធំចំណាប់ណែ